យើងចាប់ផ្ដើមញោមព្រះស្វាទៀតបងប្អូនបាទមានយងចេកការ៉ុតគោឆ្មាម្ទេសហើយយ៉ាងដើមព្រះស្វាបាទនេះហើយមានស្ពៃហើយនឹងជីបងប្អូនបាទបងប្អូននេះរបស់បងនិងម្ដាយក៏ផ្ញើមកខេត្តពោធិ៍សាត់បងប្អូនបាទដោយបងប្អូនសិននេះឥឡូវចាប់ផ្ដើមញោមហើយបងប្អូនអើយបាទចាប់ផ្ដើមញោមបាទឆ្ងាញ់មិនឆ្ងាញ់ទេបងប្អូនបើតែឆ្ងាញ់បងប្អូនអើយរបស់ធម្មជាតិបាទឥឡូវខ្លួនឯងហ្នឹងបងប្អូនរៀបចំទៅដាំដើមព្រះស្វាបងប្អូនបាទដាំបងប្អូនបាទនេះដើមបងប្អូនបាទចាំមើលណាបងប្អូនបាទខ្ញុំចេះមិនសម្រាប់បងប្អូនដែលមិនធ្លាប់ស្គាល់បងប្អូនបាទនេះបងប្អូនមើលព្រះស្វាបាទដើមវាបងប្អូនណាមើលមើលបាទហើយបងប្អូនហាងដើមព្រះស្វាវាមិនខ្លះគេឆ្ងល់បាទគេឆ្ងល់ថាអត់ដែលស្គាល់ដើមព្រះស្វាបងប្អូននេះបាទនេះបងប្អូនបាទណាបងប្អូនបាទដើមព្រះស្វាណាបាទមួយខំដកមកឲ្យថានឹងពូចំដានបងប្អូនខ្ញុំទៅដាំនៅផ្ទះប៉ាបងប្អូនបាទពៅបាទញោមបុកម្ទេសបងប្អូនបុកញោមណាបាទនេះជាមួយអ្នកម្ដាយគេមួយម៉ាមីគេអូនអើយបាទនេះបាទជាពិសេសអរគុណដល់អ្នកម្ដាយគិតគូកូនណាគិតគូកូនប្រុសនេះណាបាទនេះមើលចៅឯងកន្លងឡងចាប់តាមគោបងប្អូនបាទដាក់គោឆ្មាបន្តិចមកបាទបងប្អូនបាទនេះខ្ញុំមកទៅបងប្អូនឡើយជាប់ហាក់5បងប្អូនបាទដឹងនេះបាទដឹងអាជាតិបងប្អូនឥឡូវថែមណាបងប្អូនណាបាទថែមបាទបាទថែមទឹកត្រីទឹកចេះអ៊ីវអីចឹងទៅបងប្អូនហើយគោឆ្មាញ៉ាំបងប្អូនខ្ញុំអត់ចេះបោះយ៉ាយទេបាទហ្នឹងឆ្ងាញ់បងប្អូនបាទឆ្ងាញ់ហ្នឹងបាទនេះបងអើយបាទណាទឹកតែរបស់ខំជាបងខំជាបងអើយប៉ិនសំខាន់ជាងគេបងអត់ក្របងណាអត់ក្របាទបាទចាប់ដើមកោបដើបដើបងប្អូនបាទបងប្អូនដាក់តយងទេបងប្អូនបាទតយងចេកហើយខ្ញុំមិនបានខំបងប្អូនអើយបាទដឹងឆ្ងាញ់បងប្អូនបាទតែគេទឹកមាត់ទៀតហើយឥឡូវគេប្រើបុកអីគេចដែកដីបងប្អូនអើយបាទចដែកដីបាទថាមកចាំហូបពេកធ្វើខ្លះទៅងំបងប្អូនបាទងំនឹងហែកនេះអីគេក្រត់បាទក្រត់បាទក្រត់បងប្អូនអើយបាទឥឡូវចាក់ញោមម្ដងបងប្អូនអើយបងប្អូនប៉ុន្តែស្ដាយបងប្អូនអត់ក្រងបងប្អូនអើយអត់ក្រងបាទអត់ក្រងបងប្អូនអើយបាទអត់បែងក្រងណាបងប្អូនមើលជាតិបងប្អូនកូវិតកូវិតដែរបាទកូវិតកូវិតបងប្អូនដឹងតែឆ្ងាញ់ទៀតដែរចដែកដីបងប្អូនបាទចដែកដីបងប្អូនបុកហើយហើយបងប្អូនបាទបងប្អូនអើយបាទខ្ញុំបានថប់ពេញបងប្អូនអត់ចេះក្បោះក្បាយទេបងប្អូនអើយបាទចេះក្បោះក្បាយទេរឿងមហុយមហូបងប្អូនបាទមួយឆ្នាំងអ៊ូងហើយបាទឆ្នាំងធំហើយបងប្អូនប៉ុន្តែមិនហូបតែឯងបងប្អូនអើយបាទត្រូវតែចែកញាតិបងប្អូនណាបែងចែកមិញមាបងប្អូនបងប្អូនអើយបាទមិនហូបតែឯងឆ្ងាញ់តែឯងទេបាទឲ្យកូនណាបាទអូនអើយបាទនេះគេហៅបងប្អូនញោមព្រះស្បាបងប្អូនបាទបងចាំមើលណាគេថាបងប្អូនអើយបាទខ្ញុំចូលចិត្តបងប្អូនណាថាវាបងចាំមើលណាអឺបាទណាណាបងអឺមកមកមកណាបងអឺហ៎អឺអូបាទហើយអឺហ៎អឺមានជាមួយទីបងហើយវិញអត់ក្រងមានក្រងបាទអត់ក្រងបងបាទអូបាទហើយខ្ញុំជួយបាទអឺ